បាទសូមជម្រាបសួរបងប្អូនអ្នកទស្សនានៅសំឡតពាំងបងតពាំងគឺយើងចាំប្រហុកដាក់ប្រហុកដើម្បីកាត់ជាតិខាជាតិតពាំងហ្នឹងគឺយើងដាក់វាហើយបន្លែរបស់វាហ្នឹងគឺមានដូចជាស្លឹកបាក់ស្លឹកបាក់ហើយនឹងបន្លែវាដូចស្លឹកបាក់វាមានដូចជាស្លឹកអីស្លឹកនុបស្លឹកនុបស្លឹកអីទៀតហ្នឹងអត់ទៅមកដាក់ស្អំដាក់ស្អំយើងដាក់ស្អំដាក់ស្អំដាក់ស្អំនេះដាក់មកល្មមយើងឡងមកតាមអ្វីដែលយើងត្រូវការខ្លួនឯងយើងឡងប៉ុណ្ណាគឺដាក់ប៉ុណ្ណឹងទៅនេះស្អំហើយនេះគឺជាវិធីដែលយើងនេះវិធីគឺដាក់ប្រហុកដាក់អំបិលដាក់ប៊ីចេងនេះឥឡូវយើងពុះហើយពុះពុះយើងដាក់ឲ្យពុះដាក់ឲ្យពុះទៅដល់ដល់ត្រីហើយគឺយើងដាក់ត្រីស្លឹកពោត្រីស្លឹកពោហ្នឹងហើយយើងដាក់ឲ្យវាមកវាពុះយើងដាក់ស្អំនេះដាក់ស្អំចូលទៅដាក់ស្អំដាក់ស្អំឲ្យយូរមសឡយើងចិត្តឆ្អិនយើងដាក់ស្អំហើយយើងដាក់បន្លែចុងក្រោយយើងដាក់ស្អំហើយយើងដាក់បន្លែដែលយើងបានត្រៀមទាំងប្រមាណហ្នឹងគឺយើងដាក់វាចូលហើយមកពុះហើយយើងក៏អាចនឹងលើកជោគមកញ៉ាំបានដែរណាអត់មានប្របាក់ទេសឡហ្នឹងសឡហ្នឹងអត់ប្របាក់ទេបន្លែដែលយើងត្រៀមដាក់ហើយស្លឹកនេះអាចស្គាល់ដែរដូចស្លឹកនុកអីបន្លែយើងត្រៀមដាក់ជប់ប្លុកទៅដាក់ចូលយើងដាក់ផ្លែទាំងអស់ចូលយើងដាក់មកពុះហើយពុះហើយយើងអាចដួសហូបបានយើងដួសហូបបានយើងដួសហូបបានចឹងទេហើយហ្នឹងមានតែប៉ុណ្្នឹងទេវីដេអូយ៉ាងណាមិញគួរសមឬក៏មិនតំណងអីក៏សូមអធិស្ឋានផងដោយសារតើមានអ្នកថតខ្លួនឯងដៃម្ខាងធ្វើដៃម្ខាងថតហ្នឹងទៅវាខ្វះចន្លោះអីអញ្ចឹងណាសូមអភ័យទោសហ្នឹង